ហើយបុគ្គលដែលជោគជ័យពួកគេគិតអ្វីហើយបុគ្គលដែលមិនអាចជោគជ័យពួកគេធ្វើអ្វីដែរនៅក្នុងលោកនេះបុគ្គលដែលត្រូវបានគេចាត់ទុកថាជាបុគ្គលដែលជោគជ័យភាគច្រើនគេសម្ដែងលើមាសប្រាក់ទ្រព្យសម្បត្តិដែលពួកគេរកបានដោយឡែកបុគ្គលដែលជោគជ័យមួយប្រភេទទៀតនោះគឺជាបុគ្គលដែលមិនសម្ដែងលើទ្រព្យសម្បត្តិបុណ្យស័ក្តិតែជាការដែលស្វែងរកឃើញខ្លួនឯងនិងមានក្តីសុខនៅអ្វីដែលពួកគេមានដោយមិនប៉ះពាល់ដល់សេចក្តីសុខ
យាបថនៃបុគ្គលដែលជោគជ័យទាំងផ្លូវកាយនិងផ្លូវចិត្តតើតើពួកគេមានលក្ខណៈសម្បត្តិបែបណាហើយបុគ្គលដែលមិនអាចទទួលបានភាពជោគជ័យនៅក្នុងជីវិតតើពួកគេកំពុងធ្វើអ្វីបុគ្គលជោគជ័យពួកគេតែងតែអានជារៀងរាល់ថ្ងៃតែងតែជជែកអំពីគំនិតរបស់ពួកគេនិងមានការបដិញ្ញាចិត្តខ្ពស់ពួកគេចូលចិត្តសាកល្បងនិងទទួលយកការផ្លាស់ប្ដូរនិងតែងតែអភ័យទោសឲ្យអ្នកដទៃពួកគេតែងតែរៀនសូត្រជាប្រចាំមានការទទួលខុសត្រូវខ្ពស់មានការដឹងគុណអ្នកដែលបានជួយពួកគេតែងតែកំណត់គោលដៅនិងអនុវត្តផែនការជីវិតហើយពួកគេក៏ជាមនុស្សដែលចូលចិត្តសន្សំប្រាក់ឲ្យបានច្រើនតាមដែលអាចធ្វើបានបុគ្គលដែលពិបាកនឹងជោគជ័យពួកគេចូលចិត្តចំណាយពេលវេលាច្រើនមើលទូរទស្សន៍កម្មវិធីកំសាន្តជាច្រើនម៉ោងពួកគេតែងតែនិយាយអាក្រក់ពីអ្នកដទៃពួកគេតែងតែរអ៊ូរទាំនិងមានគំនិតអវិជ្ជមានជាពិសេសពួកគេតែងតែភ័យខ្លាចនឹងការផ្លាស់ប្ដូរនិងចូលចិត្តរសារគំនុំគុំគួននៅក្នុងចិត្តពួកគេតែងតែមានអំនួតចនិចនិងមិនចេះអភ័យទោសដល់អ្នកដទៃចូលចិត្តស្ដីបន្ទោសមិនចេះដឹងគុណមិនមានផែនការនិងគោលដៅច្បាស់លាស់ចូលចិត្តធ្វើតាមចិត្តចង់បើនិយាយរឿងហិរញ្ញវត្ថុវិញពួកគេមានប្រាក់បណ្ណាចាយប៉ុណ្ណឹងឬចាយសល់ចាំសន្សំជារួមមកបើចង់ជោគជ័យនៅក្នុងជីវិតនិងអាជីវកម្មអ្នកត្រូវតែមានទំនួលខុសត្រូវចំពោះសកម្មភាពនិងជីវិតរបស់អ្នកនិងមានការភ្ញាក់រលឹកជាប្រចាំ